ាក់មួយទៅអីជាជាការបោកប្រាស់អញ្ចឹងមិនមែនពួកនឹងខំបោកប្រាស់ឲ្យឲ្យឃើញទៅវិញទេបើមិនជាកម្លាំងប្រជារាស្ត្រអត់មានអត់មានអត់មានតពលមែនណាបាទគឺពួកនឹងវាអត់ខំវាអត់ខំបង្កើតសកម្មភាពខ្លាំងខ្លាយរូបភាពបន្លំហ្នឹងទេយើងមើលតែរឿងពលិព្រះអាទិត្យនឹងដល់ពេលប្រតិកម្មខ្លាំងឃើញហីបងវាខំចេញមកបកស្រាយពីបេដងឃើញហីបាទបកស្រាយពីបេដងបាទដូចដឹងថាប្រជាជនក្តៅក្រហាយហើយអារឿងចាប់ពុនទូសັດហ្នឹងអញ្ចឹងដល់ដល់ពេលផ្អើលខ្លាំងទៅមានអីខំចេញមកបកស្រាយចាបាទអញ្ចឹងបានថាវាខ្លាចណាស់ខ្លាចប្រជាពលរដ្ឋខឹងហើយអញ្ចឹងហើយខ្ញុំមិនខ្ញុំបកត្រឡប់ទៅរឿងស្ដេចហ្នឹងវិញថាស្ដេចអំណាចស្ដេចអត់តអស់ទេបើសិនជាស្ដេចមានឆន្ទៈមានមនសិការស្រឡាញ់ជាតិហើយធ្វើខ្លួនឲ្យស័កសមជាស្ដេចខ្មែរពិតប្រាកដមិនមែនធ្វើខ្លួនត្រឹមតែជាទិញមោងរបស់គេទេបាទកាលណាដែលយើងធ្វើអញ្ចឹងរាសក៏មិនឲ្យតម្លៃរាសក៏ពេកជ្រាយហើយធុញទ្រាន់មិនចង់បានរបបស្ដេចមួយដែលមិនខ្វាយខ្វល់ពីសុខទុក្ខវេទនារបស់ប្រជាប្រដ្ឋជាពិសេសរឿងអយុត្តិធម៌នៅក្នុងសង្គមនៅក្រោមចំោះក្រោមតិចរបស់ស្ដេចមិននឹងលវិលរវល់ផងតើប្រជារាស្ត្រឲ្យប្រជារាស្ត្រតែឆ្លាញ់ឲ្យតែគ្រប់គ្រប់គ្រងរបៀបហ្មងបើរឿងអយុត្តិធម៌នៅចំពោះមុខចាប់វាយខ្នោះចាប់កបួចបញ្ជូនក្មេងៗគ្នាអ្នកឆ្លាញ់បរិស្ថានសោះណាគ្នាអ្នកការពារបរិស្ថានសោះចាប់តែចាប់ប្រោលហើយយកគ្នាទៅដាក់គុកសិតទៅបំបីគ្នានៅតាមខេត្តឆ្ងាយឆ្ងាយទៀតធ្វើរឿងមកប៉ុណ្ណឹងហើយរឿងអីស្ដេចមិនដឹងរឿងអីស្ដេចមិនចេញអន្តរាគមរឿងអីក៏ស្ដេចមិនចេញប្រកាសស្រែកមកមួយម៉ាត់ក្អកក្ហឹមក្ហែមអីមួយម៉ាត់ក៏អត់មានអត់សោះឈឹងអញ្ចឹងបាទអញ្ចឹងបើថាអត់តម្លៃទេអត់ណីទេពីថ្ងៃហ្នឹងទៅអ្វីដែលស្ដេចអីអីប្រកាសអំពាវនាវពួកហ្នឹងមិនទាំងស្ដេចទាំងពួករបបគណៈប្រជាជនទាំងរបបហ៊ុនសែនណាពីថ្ងៃនេះតទៅបើសិនជាទៅអំពាវនាវអួតក្អេងក្អាងពីរឿងបរិស្ថានរឿងដាំដើមឈើខ្ញុំឃើញអាឡប់មួយនោះវាទៅស្រោចទឹកមកដើមតាមកូនឈើណាខ្ញុំមិនដឹងអ្នកណាទេអាឡប់នឹងអាចកួតនឹងចេញមកទៅដាំកូនឈើអាវាអំផ្លាញកូនប្រៃឈើឡើងវាហើយឃើញវាទៅដាំឈើមកដើមហើយវាហៅអាកូនចៅវាមកថតបង្ហោះថតអីហ្នឹងបាទគឺគេស្អប់គេស្អប់គឺគេលេងគ្រប់ត្រគេលេងឲ្យចម្លៃពីថ្ងៃហ្នឹងទៅមិនបាច់យកមុខមិនបាច់ចេញមុខចេញមាត់មកអួតនិយាយពីរឿងខ្លួនឯងនឹងបង្កើតទិវាបរិស្ថានឆ្លាញ់បរិស្ថានណែនាំឲ្យក្មេងៗយុវជនអីឆ្លាញ់បរិស្ថានដាំកូនឈើមិនបាច់ប្រើភាសាហ្នឹងទៀតទេបើឯងចាប់អ្នកដែលគេឆ្លាញ់បរិស្ថានចាប់យុវជនបរិស្ថានដាក់ទូគ្នាដល់6 8ឆ្នាំហើយអារដ្ឋមន្ត្រីឈួតនឹងចេញមកសិទ្ធថាតើតមានអាជីពអត់មានវិជ្ជាជីវៈត្រឹមត្រូវវាមានខ្ញុំទៅតលើកទី1ឯងខ្ញុំឮវានិយាយថាសកម្មជនធ្វើសកម្មជនតើមានវិជ្ជាជីវៈតើមានជាអាជីពខ្ញុំអត់ដែរឮឯងបងបិសាចលើកទី1ឯងបាទត្រឹមត្រូវហើយដូចខ្ញុំបានឮដែរដែលចំការពីបរិស្ថានតើយើងមានរៀនសូត្រតើយើងមានអាជីពជាបរិស្ថានច្បាស់លាស់ប៉ុន្តែយើងសូមសួរថាអារដ្ឋមន្ត្រីហ្នឹងអីអ៊ីងសផាឡែនសូមសួរថាវាបានធ្វើជារដ្ឋមន្ត្រីហ្នឹងដោយតើវាមានអាជីពបរិស្ថានអត់អានឹងជាសំណួរយើងបកសួរបកទៅវិញបងប្អូនតើមានអាជីពបរិស្ថានអត់ឬក៏ឡើងតាមជើងខោទេបងប្អូនយើងដឹងហើយថារបបភ្នំពេញហ្នឹងបើគ្មានលុយគ្មានខ្សែគ្មានសាឡាយទេវាគ្មានអាណាមួយគ្មានជំនាញទេសិនតើពួកអាឡើងតាមជើងខោអត់ទាំងអស់ពួកអស់នេះនេះបាទបងមិសាច់មានដឹងខ្សែគេអ្នកណាទេអ៊ីងផឡែនហ្នឹងខ្ញុំឮថាកូនភាសារបស់ជាសភារាហ្នឹងហើយបាទខ្សែគេហ្នឹងហើយជាសភារាហ្នឹងជាសភារាហ្នឹងខ្សែយាយហើមបាទហើយមួយទៀតដលេខ្ញុំមិនយល់ទេអាកូនភាសានៅក្មេងវាពិបាកប៉ែភាអញ្ចឹងស្គាល់នេះ
មើលទៅជាភាសានៅអង់គ្លេសដូចចំណាស់ចំណាស់គ្នាអញ្ចឹងខ្ញុំយកចិត្តពិបាកមើលមែនទេបងប្អូនហើយជាហៅកូនភាសាមិនទេហៅឬក៏មួយលបងកូនបាទខ្ញុំមិនយល់ដែរបាទបងមិនស្អាតបើសិនជារៀសសម្ញទៅជួងកាយើងយល់ថាគាត់មានហេតុផលអីផ្សេងផ្សេងណាប៉ុន្តែអានេះពួកនេះវាលុយវាចាយមកឲ្យតែបានកូនភាសាអាយុមកកអើអានឹងខ្ញុំអត់យល់ដែរដូចបងភាសាខ្ញុំអត់យល់ដូចគ្នាពេលខ្ញុំមើលមុខទៅគេប្រកាសថានឹងត្រូវជាកូនភាសារបស់ជាសភារាមិនយល់ខ្ញុំថាជាសភារានឹងពាក្យសភាឡែននឹងអាយុបាក់បែលគ្នាដែរបងប្អូនវាខ្ញុំមិនសមទៅជាកូនភាសាអើភាសាអើកូនភាសាអើភាសាអញ្ចឹងបងប្អូនហ្នឹងឯងក្មេងអូក្មេងវាគួរអសំណោយមែនហើយមួយទៀតបងប្អូនជាខនចង់ប្រាប់ថាតើនៅក្នុងប្រទេសកម្ពុជាយើងពួកមន្ត្រីទាំងអស់ហ្នឹងណាមួយដែលមានចំណេះពិតប្រាកដអានេះវាបើសិនជាអៀងសភាឡែននឹងមានចំណេះកសកម្មពិតខាងបរិស្ថានពិតប្រាកដហេតុអីមើលមិនឃើញមើលមិនដឹងថាគេបំផ្លាញព្រៃឈើឬក៏មួយពួកមន្ត្រីបរិស្ថានហ្នឹងវាមានមុខតម្ដែងនឹងសម្រាប់តែស្អីសម្រាប់តែកាប់បំផ្លាញព្រៃឈើមែនទេដល់ពេលប្រជាជនគ្នាខំការពារព្រៃឈើគ្នាខំការពារបរិស្ថានចោតគ្នាថាគ្នាគ្មានចំណេះចុះអ្នកមានជំនាញហ្នឹងវាមិនឃើញធ្វើការពារខ្លះទៅបាទមិនចេញច្បាប់ចេញការពារចាប់អ្នកចាប់ព្រៃឈើហ្នឹងមិនមានព្រោះអានោះឃើញអាត្រីភាពអាមេបំផ្លាញព្រៃឈើហ្នឹងដើរអោនចងប់ពួកអាមន្ត្រីអស់ហ្នឹងខ្លាចត្រីភាពគឺជាខ្លាចអីទៀតពីព្រោះស្រុកខ្មែរបងប្អូនអ្នកធំនិយាយពួកអាមន្ត្រីអស់ហ្នឹងខ្លាចតើពួកអុកញ៉ាទេពួកអុកញ៉ាហ្នឹងវាធំណាស់អំណាចអុកញ៉ាហ្នឹងវាធំជាងស្ដេចទៀតបងប្អូនវាចង់បានកន្លែងណាបានកន្លែងហ្នឹងពីព្រោះអាក្រុមបកតលេសមាគមអុកញ៉ាមិនណារត្រយគឺបុរនេះនឹងពីក្រោយពួកអុកញ៉ានឹងហើយអាលីយំផាត់នឹងជាប្រធានអុកញ៉ាហើយពួកមន្ត្រីតាមខេត្តពួកអបលីពួកអីនេះឮឈ្មោះតែពួកអុកញ៉ានឹងគ្មានអាណាហេតុប៉ះពាល់បាទមានអាណាហេតុប៉ះពាល់នេះថាយើងចង់ឲ្យប្រាប់ដល់មន្ត្រីអ៊ីងសផាឡែននឹងឲ្យចេះមើលផងឲ្យចេះមើលផងហ្នឹងហើយបើខ្លួនឯងមានអាជីពពិតប្រកបនឹងគឺចេញមកការពីបាឋានទៅមិនបាច់ចាំដល់ពេលអស់ព្រៃបាត់ហើយបាននាំគ្នាបង្កើតអារុក្ខាទិវារុក្ខាស្គួតទេនាំគ្នាបងម្ដងម្ដងបងបិសាចបងឯងចង់ស្ដាប់សម្ដីអ្នកអាជីពឯងបងលើកវីដេអូខ្ញុំឡើងចាក់សម្ដីអ្នកអាជីពបន្តិចបងបាទបាទគេថាយុវជនបរិស្ថានហ្នឹងតូចបាទបើមើលទៅក្នុងផែនទីពិភពលោកយើងតូចណាហើយព្រៃឈើយើងក៏តូចដែរក៏ប៉ុន្តែព្រៃឈើយើងតូចតែច្រឡឹងបាទតូចឈើយើងតូចតែច្រឡឹងបាទព្រៃឈើយើងតូចតែច្រឡឹងបាទតូចតែស្អាតប៉ុន្តែយើងតូចណាស់អញ្ចឹងប៉ុន្តែព្រៃឈើយើងតូចតែច្រឡឹងបាទតូចតែស្អាតប៉ុន្តែយើងតូចអានេះអាជីពបាយស្ដាប់មើលទៅបាទអាហ្នឹងអាជីពអាហ្នឹងគឺជាដូចជាគេហៅគេរដ្ឋលេខាធិការក្រសួងបរិស្ថានហ្នឹងកូនចៅយើងសផលឡាយទេហ្នឹងអានេះកូនចៅគឺសផលឡាយហ្នឹងហើយបាទរដ្ឋលេខាធិការពួកមានអាជីពអ្នកបរិស្ថានហ្នឹងបាទអាប្រៃឈើតូចច្រឡឹងហ្នឹងបាទច្រឡឹងបាទអាប្រៃឈើតូចច្រឡឹងហ្នឹងជារដ្ឋលេខាធិការក្រសួងបរិស្ថានគឺជាកូនចៅផ្ទាល់របស់អៀងសផលឡាយដែរអាហ្នឹងស្ដាប់ទៅមើលសម្ដីមន្ត្រីអាជីពហ្នឹងទៅបាទប្រៃឈើតូចដែរបាទទិញតូចច្រឡឹងអាហ្នឹងខ្ញុំថារដ្ឋមន្ត្រីក៏ឈួតអាកូនចៅហ្នឹងក៏ឈួតខ្ញុំថារដ្ឋថាវិបាលហ្នឹងបង្កើតក្បាលម៉ាស៊ីនចេញមកគឺសិតតែឈួតទៅអស់បាទមកពីអានយុរដ្ឋមន្ត្រីនឹងវាឈួតអញ្ចឹងហើយបាទវាមានអាមន្ត្រីក្រោមនឹងសិតតែពួកឈួតបាទនឹកនឹកអានខាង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 
អឺយើងគិតមើលបងប្អូនបើសិនជាប្រៃឈើរបស់ខ្មែរយើងទូចលឹងមែនណាកាប់40ឆ្នាំអត់អស់ទេបងប្អូនគេខ្ញុំសុំប្រសើរមែនណាកាប់40ឆ្នាំណាបើសិនជាប្រទេសផ្សេង40ឆ្នាំនេះកាប់លាយហើយប្រៃឈើយើងទទួលស្គាល់ថាប្រៃឈើយើងក្រាស់ធំមែនប៉ុន្តែឬវាថាទូចលឹងហ្នឹងវានៅសពថ្ងៃហ្នឹងវានៅសល់ទូចលឹងព្រោះវាកាប់អាធំធំមកហើយបាទនៅសល់អាដើមជើទូចទូចប៉ុណ្្នឹងសម្ដីរបស់មន្ត្រីរដ្ឋលេខាធិការចេញមកនេះអញ្ចឹងហ្នឹងហើយពួកអានេះមានអាជីពបើសិនជាយើងចង់ឆ្លើយតបទៅអៀងសភាឡែតនឹងវិញថាបើយើងអាននៅរដ្ឋធម្មនុញ្ញរាជវិជ្ជាជនខ្មែរទាំងអស់មានសិទ្ធិចូលរួមការពារប្រៃឈើបាទការពារប្រៃឈើឲ្យមន្ត្រីទាំងរៀនបើកភ្នែករៀនអានរៀនមើលរដ្ឋធម្មនុញ្ញខ្លះផងមកកុំឲ្យចេះតែចេញមកនិយាយភ្លីភ្លើសោះបែបហ្នឹងដោយអាមន្ត្រីអគិសនីអញ្ចឹងចេញមកវាសិតតែវាគ្រប់គ្រងដល់ព្រះអាទិត្យទៀតបងប្អូនវាមិនដែលម៉ែអាណាគ្រប់គ្រងដល់ព្រះអាទិត្យក្នុងពិភពលោកនេះបងប្អូនវាមិនដែលមានបាទលើខ្លាំងដល់អាមេរិកឡើងដល់ណាដល់ណីអាមេរិកមានគ្រប់គ្រងព្រះអាទិត្យផងឯងស្រុកខ្មែរគឺគេព្រះអាទិត្យគឺគេគ្រប់គ្រងហើយបាទអញ្ចឹងបើថាអាមេរិកត្រៀមខ្លួនភ័យហើយទៅកុំលោយពេកបាទបាទហ្នឹងហើយតលេខ្ញុំបានឃើញរឿងខ្លែងមួយទៀតបងប្អូនមិនតន់ចូលចូលដល់ប្រធានបទយើងតលេមានបានចាំនេះថាសម្ដីរបស់យាយហ៊ុនសែនដែលត្រូវជាប្អូនហ៊ុនសែនហ្នឹងចេញមកប្រកាសឥឡូវហ្នឹងថាគាត់ចាប់ដាំកោហើយនិយាយពីរឿងបញ្ហាមន្ត្រីពុកអលួយនៅលើអាបាលហ្នឹងដោយសារមន្ត្រីហ៊ុនម៉ាណែតបានប្រាប់ឬក៏បញ្ជាឬក៏គម្រាមមិនថាកុំឲ្យនិយាយប៉ះពាល់ដល់ការរបស់នាយករដ្ឋមន្ត្រីហើយនិយាយចេញមកថាដាំកោដល់មានចំណុចហ្នឹងល្អបងវិសាអីបើសិនជាមានមានសម្ដីនឹងខ្ញុំអត់មាននិយាយចង់និយាយនឹងខ្ញុំអត់ចង់មានអារម្មណ៍ថាយកកាត់យកវីដេអូមកទុកឲ្យអត់អីទេខ្ញុំយល់យ៉ាងបាច់ដាក់មកក៏បានដែរប៉ុន្តែខ្ញុំចង់និយាយថាអ្វីដែលនិយាយនឹងលើកឡើងគឺកំពុងតែស្រាតខោកាន់តែខ្លាំងទៅលើអានយោបាយរដ្ឋត្រីថ្មីហ្នឹងបាទខ្ញុំចាប់អារម្មណ៍ដឹងដែលនិយាយនឹងគាត់ថាមិននិយាយតរទៅទៀតដាំដើមកោដើម្បីកុំឲ្យនយោបាយរដ្ឋត្រីខឹងដើម្បីកុំឲ្យនយោបាយរដ្ឋត្រីនឹងអន់ចិត្តអញ្ចឹងមានន័យថាមិនមែននិយាយនឹងឈប់និយាយឈប់ខ្វាយខ្វល់ដោយសារតែមានការសន្យានឹងកែសម្រួលនឹងរៀបចំទេគឺដោយសារតែនិយាយនឹងមិនចង់ឲ្យក្មួយគាត់ខឹងប៉ះទង្គិចជាមួយនឹងក្មួយគាត់អញ្ចឹងមានន័យថាអ្វីដែលគាត់លើកឡើងនឹងគឺវានៅតែបន្តកើតតទៅទៀតអត់មានការប្រែប្រួលទេមូលហេតុដែលនិយាយនឹងគាត់ឈប់និយាយដោយសារតែគាត់មិនចង់ឲ្យគេខឹងមិនចង់ឲ្យក្មួយគាត់នឹងខឹងអញ្ចឹងអាហ្នឹងដែលបញ្ជាក់ថានិយាយនឹងមកមួយម៉ាត់ហ្នឹងស្មើនឹងផ្ទះកភ្លៀងហ៎បងស្មើនឹងផ្ទះកភ្លៀងឧទាហរណ៍ថាអញ្ចេះថាខ្ញុំគិតថាបងមិសាចបានធ្វើខុសអ្វីមួយចំពោះខ្ញុំណាថាបងមិសាចខ្ញុំអន់ចិត្តជាមួយបងមិសាចប៉ុន្តែបងមិសាចអត់ទទួលស្គាល់ថាបងឯងបានធ្វើខុសទេប៉ុន្តែបងឯងគេថាអាវិធថាសុំទោសមិនចង់សុំទោសអាវិធសុំទោសលក្ខណៈអខោតទៅវិញណាឥឡូវទៅបងអូនដាលេបើសិនជាបងអូនយល់ថាបងខុសឲ្យបងសុំទោសណែណែអាពាក្យហ្នឹងអាពាក្យហ្នឹងហើយមិនមានន័យថាគេសុំទោសយើងទេស្ដាប់ទៅកុំច្រឡំដូច្នេះយាយហ្នឹងក៏អញ្ចឹងដែរយាយហ្នឹងគេចង់និយាយថាគេក៏មិនពេញចិត្តរបបនឹងដែរហើយអ្វីដែលយាយនឹងគេឈប់និយាយនឹងគឺឈប់ដោយសារតែ
្រុមគ្រួសារគេខឹងគេមិនចង់ឲ្យឲ្យក្មួយគេខឹងអីចឹងបាទអាកន្លែងខ្ញុំថាកន្លែងហ្នឹងនិយាយនឹងគាត់ថែមមកកំភ្លៀងទៀតបាទអានឹងជាអ្វីដែលគំនិតតបខ្លួនរបស់ដាលេបងអូនមើលអ្វីខ្ញុំគិតមើលឃើញខុសគ្នាបាទខុសគ្នាបន្តិចខ្ញុំយល់ថាការពិតដើមឡើយនិយាយនឹងគាត់ចេញមកនិយាយគាត់ចង់លៀងគូតរបស់ហ៊ុនម៉ាណែតលៀងគូតហ៊ុនសែនហ្នឹងថាហ៊ុនសែនគេដឹកនាំល្អណាស់គេអត់បានឃើញទេប៉ុន្តែអាមន្ត្រីថ្នាក់ក្រោមហ្នឹងវាពុកអលួយវាគប់គិតគ្នាវាស៊ីខាងលើក៏ដឹងដែរហើយបងប្អូនក៏មកកំចោតនាយករដ្ឋមន្ត្រីខាងលើអញ្ចឹងហើយដល់ពេលនិយាយនឹងគាត់និយាយអញ្ចឹងទៅវានិយាយក្នុងការប្រព័ន្ធ Facebook ការ Line ហ្នឹងបងប្អូនប៉ុន្តែគាត់និយាយអញ្ចឹងដើម្បីការពារក្មួយការពារបងគាត់ទេប៉ុន្តែគាត់និយាយហ្នឹងវាស័ក្តិសមវាត្រូវដល់ពេលប្រជាជនដែលស្ដាប់ចូលមក Comment ហ្នឹងគេថាប្រជាជនថានិយាយឯងនិយាយត្រូវហើយការពិតបើត្រូវដកចេញមកត្រូវដេញចេញដេញអា2អ្នកខាងលើនោះទេអា2អ្នកហ្នឹងវាអ្នកដឹកនាំវាអ្នកធ្វើឲ្យពុករលួយមិនមែនរដ្ឋមន្ត្រីទូចតាចទេរដ្ឋមន្ត្រីទូចតាចគ្នាធ្វើហ្នឹងគឺដើម្បីមុខតំណែងគ្នាធ្វើដើម្បីប្រមូលលុយប្រមូលអីយកទៅឲ្យអាថ្នាក់លើហ្នឹងទៅទៅអាថ្នាក់លើបានលុយហ្នឹងហើយបានទុកបានគាត់មានរដ្ឋមន្ត្រីថ្នាក់ក្រោមហ្នឹងបើសិនជារដ្ឋមន្ត្រីថ្នាក់ក្រោមហ្នឹងអត់ចេះរោស៊ីអត់បានលុយអីយកទៅសោកយកទៅអីទេគឺវាបានទេអញ្ចឹងមិនថាពុករលួយនិយាយហ្នឹងគាត់ចង់និយាយថាការពារអញ្ចឹងមិនការពារជាប់ប្រជាជនដឹងតែប្រជាជនដឹងប្រជាជនដាក់ខោផោះផោះមកថាពីរអ្នកខាងលើទេខុសវាមិនអាចចោតអមត្រីថ្នាក់ក្រោមបានទេដល់ពេលដែរហ៊ុនម៉ាណែតនិងហ៊ុនសែននឹងដឹងខ្លួនអញ្ចឹងថាអូមីញាញ់តែនិយាយចិត្តស្គួតហើយនិយាយចិត្តប្រជាជនចោតអីមែនទេមកក៏បានបញ្ចេញភាសាមកដើម្បីឲ្យឈប់និយាយទៅនិយាយនឹងដាំដើមកោតាំងពេលហ្នឹងមកគឺខ្លាចប្រជាជនដេឌីលក្មួយខ្លួនឯងដៀបងខ្លួនឯងដឹកនាំប្រទេសអកើតហ្នឹងនឹងអានឹងជាអ្វីដែលខ្ញុំគិតទេដលីអ្វីដែលខ្ញុំគិតតែប៉ុណ្្នឹងឯងបាទខ្ញុំនឹងហើយដែលខ្ញុំថានឹងខ្ញុំថាបងវិសាចខ្ញុំដឹងថាយាយនឹងចង់លៀងកកូតប៉ុន្តែខ្ញុំចង់យកអាសម្ដីលៀងកកូតហ្នឹងទៅខោកទៅផ្ទះវាវិញណាឲ្យគាត់និយាយហ្នឹងខ្ញុំចង់តែគាត់ចង់និយាយថាតម្លាក់ទៅលើអាមន្ត្រីហ្នឹងឲ្យប៉ុន្តែខ្ញុំចង់និយាយថាអាមួយម៉ាត់ដែលថាមូលហេតុដែលថាគាត់ឈប់ហ្នឹងមិនមែនឈប់ដោយសារគេធ្វើការមិនមែនឈប់ដោយសារមិនដឹងមិនអីទេគឺឈប់ដោយសារតែខ្លាចវាខឹងមានន័យថាអាខាងលើហ្នឹងក៏រួមគំនិតជាមួយនឹងអាកូនចៅហ្នឹងដែរបាទមានន័យថាអ្វីដែលយាយនឹងនិយាយថាមូលហេតុដែលយាយនឹងឈប់ហ្នឹងណាមានន័យថាយាយនឹងគាត់ថាអាលើពីរអ្នកហ្នឹងអាពីរក្បាលហ្នឹងក៏រួមសហការជាមួយនឹងអាមន្ត្រីតូចតាចហ្នឹងដែរព្រោះអញ្ចឹងបើយាយនឹងបន្តយាយទៀតនឹងធ្វើអាពីរអ្នកហ្នឹងខឹងបាទអាកន្លែងហ្នឹងហើយដែលខ្ញុំចង់និយាយថាយកសម្ដីយាយហ្នឹងទៅផ្ទះក៏ភ្លៀងអាពីរអ្នកហ្នឹងថែមតើជាការពិតបងប្អូនរឿងនេះជាជំនាន់ល្ងងទេសម័យនេះហើយគេមើលដឹងច្បាស់ណាស់40ឆ្នាំហើយទៅបីមនុស្សមិនបានរៀនសូត្រក៏ដឹងតែអាណាដឹកនាំល្អមិនល្អហើយខ្ញុំឃើញក្នុង Telegram របស់គេអូគេប្រហោះណាស់តែប្រហែលថ្ងៃនេះគេប្រហោះអាមន្ត្រីយុវជននេះណាចោះចូលគេខ្លាំងណាស់បើចោះចូលម្ដងលឹងហាក់ដូចវាគំរាមគេឆ្លល់មែនតើពួកប្រកាសយកនេះគំរាមគេចាំមកផ្លាញគេគំរាមគេបើមានណាចោតគេថាមានស្អីរដ្ឋាភិបាលនិរទេសណាបើសិនជាមានរដ្ឋាភិបាលបង្កើតក្រៅប្រទេសគេរំលាយចោលអស់អាអ្នកនយោបាយក្នុងស្រុកអញ្ចឹងគេចេញមកគំរាមគេចាំអូគេចោះចូលម្លឹងឡឹងតែមានរដ្ឋាភិបាលណាក្រៅស្រុកទៅទៀតបងប្អូនវាមានបើមានរដ្ឋាភិបាលក្រៅស្រុកបង្កើតដឹកនាំក្រៅស្រុកទៅមហេតុអីចាំរំលាយអ្នកក្នុងអញ្ចឹងបានថាវាថាមួយឆ្នាំគ្រប់ពេលគឺអ្នកចោះចូល
ចូលរួមជីវភាពអូវាហោហែវាអត់ដែរខ្វះទេប៉ុន្តែពេលរៀបចំប្រកួតម្ដងម្ដងតាំងរកវិធីកម្ចាត់គេបាទអញ្ចឹងបានថារូបភាពខ្លាំងខ្លាយអាពួកហ្នឹងគឺវាអញ្ចឹងណាបងវិសាចពូរីឆាតហូគូក៏ថាទៅកូលហ៊ុនណាស់ដល់ស្គួតជ្រូកហើយបាទអឺនឹងហើយតែឥឡូវបងប្អូនគ្រឿងខ្លែងយើងឡើងមកម៉ោងហើយតលីឥឡូវយើងចូលដល់ប្រធានបទយើងចុះគឺមិនចាប់ទៅតែគ្រឿងខ្លែងប៉ុណ្ណោះទេបងប្អូនក៏ពិតក៏ជាប្រធានបទដ៏ល្អមួយដែរប៉ុន្តែគ្រាន់តែខ្ញុំវាខ្ជិលសេដាក់ធ្វើប្រធានបទយើងយកអានឹងមកធ្វើជាគ្រឿងខ្លែងទៅហើយយើងចាប់ដើមចូលប្រធានបទយើងប្រធានបទយើងខ្ញុំឃើញកសែតដើម7តលីដែលសុខភាពគេនិយាយថានៅពេលដែលជីប្រជិកហ្វូណនហើយ5ឆ្នាំក្រោយហ្នឹងគឺហ៊ុនម៉ាណែតគេនឹងកាន់អំណាចយុរ៉ង់ត្រីរហូតដល់គេលែងចង់ធ្វើបានគេចេញអានេះចេញមកកាឡាដោយអូវវិញឥឡូវយើងស្ដាប់សយសភាបន្តិចបងខ្ញុំចង់ហៅអាទេពួកអស់ហ្នឹងបងប្អូនវាអាហ្នឹងហៅបានបងពួកអាហ្នឹងមិនមកសកលបងឯងឬក៏បងបន្តិចតួចតើខ្ញុំយល់ចឹងដែរមិនចាស់មកទេបងប្អូនបាទពីព្រោះនេះពីព្រោះសយសភាពហ្នឹងគឺជាពួកម៉ារបស់មេសវណ្ណរាពួកមេសវណ្ណរាមានអាយុច្រើនជាងខ្ញុំតានេះបងបាទឥឡូវយើងស្ដាប់ទាំងអស់គ្នាកន្លែងដ៏សំខាន់ទាំងឈប់ដែលវាមិនសំខាន់ខ្ញុំចាក់យាយាបាទ18នាទីខ្ញុំចាក់ចង់ដឹងថាមាននិយាយថាយ៉ាងម៉េចខ្លះ18កាន់តំណែងរហូតដល់វាឈប់ហ្នឹងខ្ញុំនិយាយមិនហើយអត់កែប្រែពីទាំងទេជីកប្រេកហ្វូណនដែលចូលខ្សែនេះហើយកំណត់ទៅប្តីកាន់អំណាចជានាយករដ្ឋមន្ត្រីរហូតដល់លេខលោកលេងចង់ថាកម្មវិធីដែលលោកសុជាតិទៅទាំងនោះបានហើយបងទាំងនោះបានជីកទាំងនោះបានបាទទាំងនោះបានខ្ញុំចង់និយាយតិចអញ្ចឹងមានន័យថាអាភិបវាកំពុងតែបច្ចៈច្បាស់គឺថារបបប្រទេសខ្មែរសប្ដាហ៍នេះគឺផ្ដាច់ការមិនបាច់មានគណៈបកនយោបាយទៅបោះឆ្នោតមិនបាច់អីទេនៅពេលដែលវាប្រើពាក្យថានឹងកាន់អំណាចរហូតដល់ទៅវាលេងចង់កាន់វាផ្ទុយទៅនឹងការរៀបចំបោះឆ្នោតហើយការរៀបចំបោះឆ្នោតហ្នឹងគឺអំណាចប្រជាពលរដ្ឋជាអ្នកកំណត់ថាតើគួរកាន់ឬមិនគួរកាន់គឺគាត់ជាអ្នកជ្រើសរើសមិនមែនឲ្យកាន់តាមចិត្តចង់អញ្ចឹងអានេះវានិយាយយូរៗទៅវាទៅជាស្រាតខោថាអាពីរអ្នកហ្នឹងដឹកនាំប្រទេសតាមបែបកុម្មុយនិស្តហ៎បងអាមួយម៉ាត់ហ្នឹងគឺវាចង់និយាយថាវានឹងដឹកនាំប្រទេសលក្ខណៈកុម្មុយនិស្តផ្ដាច់ការគ្រួសារនិយមគឺវាកាន់អំណាចរហូតតទៅវាលែងចង់បាទបាទអាមាត់ហ្នឹងគឺច្បាស់បាទគឺផ្ដាច់ការហើយខ្ញុំនិយាយរឿងអាភិបនេះបាទអាភិបនេះប្រហែលទៅត្រូវតលេអាយុអាភិបហ្នឹងមិនច្រើនម៉ានទេ56ទៀតបងខ្ញុំមួយឆ្នាំ2ហ្នឹងហៅអាក៏មិនខុសដែរជាងចាហ្នឹងចាស់ជាងមួយឆ្ងាយណាមុខវានិយាយថាចេះវាប្រហែលអាទិត្យមុនហ្នឹងវាចេញមកលុយណាប្រតិកម្មជាមួយយួនណាមានចាំទេបងប្អូនអាភិបគេចេញមកគម្រាមយួនខ្លាំងប៉ុន្តែប្រហែលថ្ងៃមុននេះឃើញអាសកៃដូងក្បាលតងោលម្នាក់ហ្នឹងវាចេញមកនិយាយមាត់ចង្គងក្រងហាមាត់មកថ្មិញដូចប្រែកនៅរក់ហ្នឹងណាវានិយាយមើងងាយខ្មែរណាបាទអាកតោបតងោលមកក្បាលហ្នឹងអត់ឃើញអាភិបចេញមកប្រតិកម្មអត់ឃើញអាភិបចេញមកវាយប្រហារអត់ឃើញអាភិបចេញមកតតាំងឃើញអាភិបចេញមកឆ្លោះឆ្លោយទៅអាកតោបតងោលមកក្បាលហ្នឹងអត់ឃើញគេថាអាភិបគេណាភាពវាថ្ងៃមុនវាកំពុងឡើងឈាមវាឡើងឈាមខ្លាំងគេថាគេចង់ថាស្ដាប់សម្ដីគេនិយាយឬគេត្រៀម
គេសកឹកថ្មិញថាគេនឹងដាក់យួនគេថាគេត្រៀមតតាំងជាមួយយួនជំនួសហ៊ុនសែនណាក៏ពេលថ្ងៃមុនអាកតោបនេះចេញមកនិយាយឌៀមដាមកខ្មែរអត់ធ្វើអាភិបរដ្ឋកម្មសោះអាភិបស្ងាត់ឈឹងអាភិបបាទនៅពួកមានឆ្ងល់ចឹងហ៎បាទមិនចឹងមិនហ៊ានទៀតតែលេពីព្រោះពេលដែលហ៊ុនសែនគៀងគោអាវិជីពលរដ្ឋគ្រប់គ្រងការជីកប្រេងជីកហ្នឹងគឺប្រើអាភិបហ្នឹងឲ្យមកនយោដើម្បីអវិជនគ្រប់គ្រងដើម្បីប្រកាសថាអូខ្ញុំចាំបានតែលេខ្ញុំចាំបានថាដោយអាភិបឬក៏មួយអាសពទួយវានិយាយថាអ្នកឯងទៅចាំបានអ្នកឯងចាំបានការពីចំណត់លុននុលពេលហ្នឹងវាសារលុននុលវិញហ៎វាថាឯងចាំបានលុននុលទេលុននុលឡើងមកប្រើតើអ្នកឯងអស់ប្រមាណហ្នឹងហើយចង់យកកាវិញកន្លែងហ្នឹងណាដល់ពេលរឿងនឹងវាចប់ទៅបងប្អូនវាទៅចោលថាមកដោយសារលុននុលរដ្ឋប្រហារហ្នឹងហើយបានជាមានខ្មែរក្រមបានជាមានស្អីការពុតលុននុលមិនរដ្ឋប្រហារទេបងប្អូនខ្ញុំមិនចង់ទៅត្រឡប់ទៅនិយាយរឿងប្រវត្តិសាស្ត្រវាខុសអាស័យរឿងតិចយើងចង់និយាយពីដោយអាវានិយាយកាន់អំណាចរហូតដល់វាឈប់ចង់ហ្នឹងណាដោយតែលេនិយាយថាខុសហើយខ្ញុំនឹកអត់ឃើញបងប្អូនអារឿងហ្នឹងបើវាធ្វើអញ្ចឹងមែនណាខ្ញុំអំពាវនាវសូមឲ្យតកូលហ៊ុននឹងដូររដ្ឋាភិបាលមិនមិនបង្កើតរាជាអាណាចក្រកម្ពុជាសេរីពហុបក្សទេដូរទៅតែប្រទេសកុម្មុយនីសដូចអាក្រេខាងជើងប្រោយវាកាន់លោតដល់ឯងងាប់ទៀតគ្នាអាណាមិនមិនបោះឆ្នោតបោះខ្មោចទៀតទេបាទផ្ដាច់ជំនួយផ្ដាច់គេអន្តរជាតិគេឈប់ជន់ឈប់ដីណាដូចធ្វើអាប្រទេសសេរីខាងជើងទៅបើតែមានទូតមានអាណាដាក់នៅប្រទេសវាហ្នឹងហើយសូមឲ្យប្រទេសចរក៏គ្មានដែរដោយឥឡូវហ្នឹងតលេឃើញបើយើងនិយាយពីប្រទេសចរហុំណារ៉ែតគេអួតថាប្រទេសចរចូលក្នុងខ្មែរមកមកថ្ងៃ2000ណាស់មកថ្ងៃ2000ណាស់មិញខ្ញុំក្នុង Telegram វាមិនជាថតវីដេអូចាស់ឬក៏វីដេអូថ្មីឃើញពួកស្បែកសគេដើរចុះលន់ហោះស៊ីមរៀបនោះមកបាទគួរទៅខ្ញុំមិនដឹងថាចាស់ថ្មីឬក៏គេតែតកតងណាឬសូរអ្នកទទួលនឹងនិយាយដូចជានិយាយភាសាល្មមមិនមែនភាសាអង់គ្លេសគួតមោះធិនគឺសូគួតមោះទឹកមុខធិនអានេះគួតមោះគួតធនសាល្មមបងប្អូនហ្នឹងយើងមិនដឹងជាពឹងពាក់គេណាគេថតបោះការពិតទៅដល់លេពួកអានេះនយោបាយពួកវាធ្វើអីវាបានថាបង្អួតថតរូបបង្ហោះទេដូចអត់មែនទេថតរូបបង្ហោះណាអូអានេះបង្ហោះយកមុខបណ្ដោយវាអត់មានគឺគោលនយោបាយវាអត់មានបានការវាដល់ថតរូបបង្ហោះតែបាទជឿនថាយើងចង់ផ្ដាំទៅហ៊ុនម៉ាណែតវិញហ្នឹងហើយបើសិនតែដឹកនាំរហូតដល់ខ្លួនឯងឈប់ចង់ដូរទៅរដ្ឋាភិបាលទាំងមិនបោះឆ្នោតអីទៀតទេបាទដូរឈ្មោះទៅចាំប្រកាសបោះឆ្នោតបោះឲ្យគៀវគោគម្រាមជាជនករៀមបាក់ស្អីស្អីទៀតបើវាបោះឆ្នោតទៅថ្ងៃណាក៏វាឈ្នះអណ្ដែលបាទដល់ទៅណាហើយវាប្រកាសឲ្យទៅថាកាន់អំណាចតើតលេងចង់កាន់ហ្នឹងបាទអាហ្នឹងលេងមានបោះឆ្នោតបាទណាតើលោកពូរីឆាតឡាយកាលពីឆ្នាំ1970មានណាហ៊ានជាមួយលំណុលកាលហ្នឹងខ្ញុំដាក់តខ្ទេចនៅឡើយយើងស្ដាប់តិចទៀតបងប្អូន55ឆ្នាំ2023ដែលកាលពីសប្ដាហ៍កន្លងទៅនេះគឺសម្ដេចតេជោក៏បានចេញនូវអនុក្រឹត្យស្ដីតែនោះមួយផងដែរដើម្បីឲ្យមានការរៀបចំពិធីនេះជាអធិបតីទៅតាមអ្វីស័ក្តិសមទៅនឹងជាគម្រោងព្រេតជីកហ្វូណនដែលជួដែលលោកសុភាពប្រសិទ្ធិថាព្រេតជីកហ្វូណនដែលជួសែននៅក្នុងសត្វមាត់ទីឯណាទៀតហ៎ពីមុនខ្ញុំឮតាព្រេតជីកដែលជួហ្វូណនឥឡូវដែលជីកព្រេតជីកដែលជួហ្វូណនសែនទៅណាទៀតអូតែអាហ្នឹងខ្ញុំសែអាហ្នឹងវាថែមដើម្បីឲ្យច្រមុះវាខ្លាយទៅជាពណ៌ថ្នោតហ៎បងតែវាដាក់អីសង្ស័យវាដាក់ឈ្មោះហ្នឹងតែលេឈ្មោះហ្នឹងពិតប្រកបថាក្រោយពីជីកព្រេចជីកហ្វូណនដែលចូលសែនហើយអត់អត់អ
អារេឈ្មោះអត់មានអត់មានសែនអានេះវាថែមដើម្បីឲ្យចមោះវានឹងបានជាប់នឹងកកូតហ៊ុនសែនកន្តគីបាទពេលមួយដែលជារឿងអស្ចារ្យមួយសម្រាប់ប្រជាជាតិខ្មែរតែត្រង់ចំណុចនេះតើលោកវិសាតាមពិតយើងដឹងហើយដែលកំពុងតាមតាមសាសនាកម្មវិធីដែលវាប្រើពាក្យហ្វូណនដែលចូលនោះគឺវាចង់សម្ដៅយកឈ្មោះវានឹងឯងយើងដឹងគ្រប់គ្នាហើយប៉ុន្តែវាមិនហ៊ានដាក់ចេញចំអញ្ចឹងទេប៉ុន្តែពួកអាត្រូកកូតនេះគឺវាដាក់ចំអញ្ចឹងបណ្ដោយដើម្បីឲ្យវាបង្ហាញឲ្យហ៊ុនសែនដឹងថាចំមោះវានឹងហើយនឹងកកូតហ៊ុនសែននៅគៀកគ្នាបាទថ្ងៃនេះមានខ្មែរលាក់ចូលមើលហើយចាំយករកតតហើយដឹងខ្មែរលាក់ខាងណាទេបងកំតាន់ហែងអីពួកខ្មែរលាក់ត្រូវហៅហែងអានឹងវាលាក់ទីសន្តិការច័ន្ទបាទអរគុណហើយសូមគោរពថ្លែងអរគុណសម្ដេចទាំងពីរសម្ដេចនេះយ៉ាឯដូចនឹងសូរសុខភាពអរគុណសម្ដេចទាំងពីរដូចអរគុណឆាយមកយើងតាអើល្អអាភិបល្អល្អយីចេះជិះរៀបសូរសម្ដេចទាំងពីរដែរវិញអឺខ្ញុំគិតកាត់តកន្លែងនឹងទុកលេយយកទៅផុសណាលេបាទផុសជាប់មួយយើងបាទហើយយើងឆ្លើយទៅវិញអឺល្អអាភិបមានភាពល្អអីអូខេពូម៉ាក់ដជោប្រធានគណៈមួយលក្ខណៈជននៅចំណាច់ធិបតីបាទដែលសំណាច់បានពូម៉ាក់មួយគឺលក្ខណៈពូម៉ាក់ទូទាំងប្រទេសបើអាចនៅក្រៅប្រទេសទុំស្គាល់បានធ្វើបុណ្យនៅក្នុងតាមវត្តបានពេលឈប់សម្រាកក៏ធ្វើទៀតទៅដែលបាញ់កំជ្រួចអបអសាតោនេះគឺជារឿងមួយដែលអស្ចារ្យប្រជិញនេះដូចខ្ញុំធ្លាប់បានអធិប្បាយមួយឆ្នាំពេញរហូតដល់គេថាខ្ញុំឈួតរឿងនេះមិនធម្មតាទេឈួតមែនក្រោយបែកអង្គរយើងគ្មានទេយើងបាត់អស់កំពង់ផែយើងដកទៅខាងអាគិសនេះក៏ដកទៅខាងតាមគេអាទឹកហ្នឹងក៏ដកទៅខាងតាមគេស្អីក៏តាមគេអស់អាចចុះថ្ងៃព្រះឈលឈលចារងថ្ងៃជីកប្រិជីកហ្នឹងថាវាជាមិនផុតវាដកថាតាមគេតែលីហ្នឹងគេមិនថាអរថ្ងៃហ្នឹងក៏នៅដកថាតាមគេសួរវាថាផ្លូវទឹកក៏ដកថាតាមគេអាផ្លូវគោកផ្លូវក៏ដកថាតាមគេឥឡូវយើងសួរអាជីកប្រិជីកថាឈប់ដកថាតាមគេអត់ឥឡូវយើងសួរចឹងហ្នឹងវិញសួរវាមើលសួរវាថាចុះអាប្រិជីកហ្នឹងជីកហើយហ្នឹងដកដង្ហើមតាមណាបាទហ្នឹងចិនអ្នកគ្រប់គ្រងឥឡូវវាដកថាតាមគេមកថាយើងចង់និយាយកន្លែងនេះយើងសួរទៅអាភិបចឹងថាជីកប្រិជីកហើយអាចិនគ្រប់គ្រង50ឆ្នាំអាហ្នឹងមិនដកដង្ហើមគេទេមិនដកដង្ហើមតាមចិនចុះយើងឧទាហរណ៍ចុះបើចិនវាតម្លើងថ្លៃដឹកសំណេញទៅវាមិនវាមិនវេទនីជាងដឹកតាមសុកយូនណាហើយអារឿងថាអ៊ូតដឹកតាមប្រិជីកសុកយូននៃទាំងអស់ហ្នឹងខ្ញុំមិនដែលយល់មិនដែលដឹងថាអ្នកនៅស្រុកខ្មែរបានឃើញនេះកប៉ាល់មួយឆ្នាំដឹកតាមកំពុកផែសុកយូនមកភ្នំពេញនឹងប្រមាណណាមានបានឃើញកប៉ាល់មកសួរនៅសួរតាភិបមានអត់មានឃើញការស្រាវជ្រាវវោមួយឆ្នាំយើងចំណាយអស់ប៉ុណ្ណឹងណាកប៉ាល់ចេញចូលតាមកំពុកផែសុកយូនប្រមាណអត់មានរបាយការណ៍អីទាំងអស់ហ្នឹងហើយបើអួតអាជីព្រិចជីងដកដើមតាមគេដកដើមទៅឈ្មោះខ្លួនឯងខ្ញុំមិនជឿទេអានេះវាដកដើមចិនវាគាត់ថែមថែមរយៈទៀតបាទថែមមួយទៀតវាដកដើមតាមគេហើយឥឡូវវាខ្ចីថែមទៀតដកដើមបន្តពីតាមគូចិនទៀតបាទបងប្អូនយើងចាប់ផ្ដើមឯករាជ្យបដាបដាឯករាជ្យផ្លូវទឹកបន្តិចទៀតអញ្ចឹងនឹងមានម្សិលមិញខ្ញុំបានទៅមើលកន្លែងត្រៀមរៀបចំបើកសម្ពោធចុះបឋមសិលានៃការកសាងប្រជិកនៅគិតសុខិនស្វាយខេត្តកណ្ដាលយើងនេះអញ្ចឹងថ្ងៃ5នេះគឺជាថ្ងៃអ្នកខត្តរិទ្ធនេះខ្ញុំជិះជំរៀងការខ្ញុំរៀប
នេះនេះតលេឃើញឃើញច្បាស់ដែរឃើញប្របៃហ្នឹងអាហ្នឹងអាហ្នឹង100ម៉ែត្រតែប៉ុណ្ណឹងទេបងបងអូនអរេអរេអរេបងអាហ្នឹងអរេចង់និយាយថាគឺប៉ុណ្ណឹងប៉ុណ្ណឹងអាហ្នឹងអាហ្នឹងអាហ្នឹងបលាយទេប៉ុន្តែបើនេះវាជីកហ្នឹងវាចុះទៅវាបើកចុះទៅវាជីកបន្ថែមណាអរេអាប្របៃហ្នឹងវាចង់និយាយថាវាជីកជម្រៅជីកអីហ៎បាទចឹងអាហ្នឹងជីកដល់ហើយនៅជីកទៀតចឹងអានេះខ្ញុំមិនដឹងទេបងនេះទាំងកំពុងជីកវាគេហៅដៃប្រេកដៃអីមិនដឹងហ៎បងបាទបាទជីកប្រេកហើយដកទៅហៅតាមបតុយយួនបតុយចិនបាទក្រមបតុយចិនបាទត្រឹមត្រូវហើយយើងគេមើលយើងគេមើលជីកប្រេកជីកហើយហើយប្រើផ្លូវទឹកហ្នឹងដើម្បីទៅដល់សបុតកែបទៅដល់អាយួននឹងបិទខ្ទប់ក្រឹបអាចេញពីកែបមកនឹងកោះត្រល់នឹងយួនរត់បិទនឹងក្រឹបហើយហ៊ុនអត់ភ្លេចហើយបងប្អូនហ៊ុនសែនបានដាក់អាកោះនេះមែនកោះហ្នឹងបងអាស្អីគេហៅទឹកប្រវត្តិសាស្ត្រហ្នឹងតលេ 10,000 គីឡូម៉ែត្រព្រែកព្រែកព្រែកជីកបងនោះជីកវិញទេបាញ់និយាយនោះខ្ញុំយល់ហើយប៉ុន្តែអាសមុទ្រយើង 10,000 គីឡូម៉ែត្រគេថាដាក់រុស្ស៊ីរួមគ្នាជាមួយយូន 10,000 គីឡូម៉ែត្រយេយេអាហ្នឹងมันជាប់នឹងកោះត្រង់มันជាប់នឹងកែហ្នឹងហើយចាំណាបាទចាំណាឥឡូវបើជីកហើយយូនវាខឹងវាបិទអាហ្នឹងគ្រឹបទៅចេញតាមណាបាទខ្ញុំសួរទៅពួកដែលគ្រប់គ្រងពេជ្រជីកយ៉ាងតិចបាទខ្ញុំមានប្រឆាំងអីជីកជីកចុះបើសិនតែយើងមានឯករាជ្យមែនត្រឹមតែជីកឲ្យវាខ្ចីដកដង្ហើមគាត់ទៅពេលមុនដកដង្ហើមតាមយូនឥឡូវដកដង្ហើមតាមចិនម្ដងគាត់ថាដូរគ្នាដកហ្នឹងវាមានអីគាត់មានមែនមែនឥឡូវឯងបងឥឡូវហ្នឹងគឺដកដង្ហើមទាំងចិនទាំងយូនបាទនៅជាកាត់គេគ្រប់ទៅក្រោយទៅពីមែនវាមែនវាផ្ដាច់ពីយូនមកដកដង្ហើមមួយចិនហ្នឹងណាអត់ទេណានេះបាទនេះយកមកទាំងពីរប្រធានទេពទៅតឹង100ម៉ែត្រមកខ្ញុំមើលទៅអានេះប្រហែលជា10ម៉ែត្រទេមិនដល់100ម៉ែត្រទេបើថាគេជីកតាមទៀតខ្ញុំមិនដឹងអានឹងនឹងស្អីអញ្ចឹងអត់ទេបងអាពេលវាជីកហ្នឹងវាក្មេងវានឹងបាក់ចុះទៅក្រោមហើយខាត់ត្រឹកជុកជ័យបវរខ្មែរទូតកុមារទូតនគរពាក់កសាយថ្មីខ្ញុំកុមារឈានមុខបាទថ្ងៃ5នេះគឺជាថ្ងៃអ្នកខាត់ត្រឹកហើយចង់ពួកប្រឆាំងគេថាមិនថាទេខ្ញុំកុំខ្វល់ខ្ញុំនិយាយថាបើអត់មានសម្ដេចដៃជូហ៊ុនសែនទេកុំសម័យណាកុំសម័យថាអូមានប្រៃជីកទូបអីមានគម្រោងហើយគម្រោងនោះវានៅក្នុងតែគម្រោងទេបាទអញ្ចឹងមានសម្ដេចតាជូយើងមានអស់លោកជាមេដឹកនាំមួយដែលហ៊ានទទួលខុសនឹងត្រូវមេដឹកនាំខ្លះហ៊ានទទួលខុសទេអះហ៊ានទទួលត្រូវអាខុសឆ្លើយដែរគេថាអញមិនដឹងតែលោករកជាមានមេដឹកនាំខ្លះមេដឹកនាំណាមើលបើរសៃស្រាប់នឹងមេដឹកនាំតាហ៊ុនសែនម្នាក់មានមេដឹកនាំចំនួនណាទៀតហើយហ៊ុនសែននឹងដែលទទួលខុសវិញកាកាត់កោះត្រល់គេហ្នឹងសួរទៅអាភិបវិញតើហ៊ុនសែនទទួលខុសទេអាកាត់ត្រល់គេហ្នឹងកាត់កោះត្រល់គេហើយលុបព្រំប្រទល់ដែនថាថ្មីព្រំប្រទល់ដែនសញ្ញាជាមួយយួនហ្នឹងតើហ្នឹងទទួលខុសទេបាទអាហ្នឹងយើងត្រូវសួរទៅត្រឡប់ទៅវិញអញ្ចឹងបាទបងប្អូនយើងចាក់បន្តិចទៀតមើលទៅបងប្អូនយើងស្ដាប់ទាំងទ្រូងខ្លាំងណាស់បងប្អូនទទួលខុសហ្នឹងទៅហើយលុបសម្រាប់នេះគឺជាសម្រាប់ប្រវត្តិសាស្ត្រសម្រាប់ពេលបច្ចុប្បន្នអនាគតតកូនតចៅបើអត់មានសម្ដេចតេជោហ៊ុនសែនទេគ្មានទេប្រជាជាតិតេជោសែនអឺបើមកបើអត់មានហ៊ុនសែនប្រទេសនឹងវារីចម្រើនជាងនឹងខ្លាំងមកបាត់ហើយវាមិនបាច់ចាំទៅការប្រជាជាតិហ្នឹងទេពាក្យវិអភិបហ្នឹងខ្ញុំនឹកឃើញពាក្យពួកម៉ាក់ខ្ញុំមួយវាធ្លាប់ដែលលេងបាល់ជាមួយខ្ញុំហ៎ហើយវាដឹងថាខ្ញុំអត់ទៅចូលចិត្តហ៊ុនសែនប្រមាណនេះបាទតែពេលហើយថ្ងៃមួយគង់ញ៉ាំទឹកអំពៅលេងបាល់នៅស្តាតអូឡ림픽ហ្នឹងបាទ
ញ៉ាំហើយយើងអង្គុយផឹកទាំងបើផឹកទាំងបើអានោះគេដើរមកអត់ស្ូវមានមនុស្សឯងគេគេហ៊ាននិយាយថាឯងចេះតែបន្ទោសសម្ដេចហ៊ុនសែនណាចេះបន្ទោសឯងអត់ដឹងស្រុកខ្មែររាល់ថ្ងៃហ្នឹងដោយសារសម្ដេចហ្នឹងណាគុំបានសម្ដេចហ្នឹងណារាល់ថ្ងៃស្រុកខ្មែរគុំបានសម្ដេចហ្នឹងណាគេនិយាយមកហើយនិយាយអានេះថ្ងៃនេះបើខ្ញុំចង់កង់មួយខ្ញុំមើលទៅគេចេញមកនិយាយអញ្ចឹងណាហើយដឹងថាម៉េចឯងឯងដឹងឯងស្រុកខ្មែររាល់ថ្ងៃហ្នឹងគុំបានសម្ដេចទេបានប៉ុណ្ណឹងហ៎បើសិនជាអត់មានសម្ដេចវិញមិនដឹងនិយាយរីចម្រើនដល់ប៉ុណ្ណាទេអឺជាជាការពិតបងប្អូនអឺបើសិនជាអត់មានហ៊ុនសែនទេខ្ញុំជឿថាប្រទេសខ្មែរយើងនឹងរីកចម្រើនដល់ណាទេហើយយើងមិនបាច់ចាំត្រូវការអាប្រេងឈីកទេបងប្អូនវាងាប់ដល់បំផ្លាញពេលវេលាបំផ្លាញដីទឹកដីឲ្យប្រជាជនធ្វើស្រែអឺធ្វើផ្ទះធ្វើអីនៅវិញហើយយើងវាមិនមែនខ្វះទឹកធ្វើស្រែទេប៉ុន្តែមកឲ្យពួកវាគេអត់ធ្វើអីវាអត់ជីកបន្លាយអត់ជីកអីដើម្បីស្តុកទឹកទុកអរប្រជាជនធ្វើស្រែវានាំគ្នាលុបតបឹងលុបតលេលុបសពបែបយ៉ាងហ្នឹងបានធ្វើឲ្យទីក្រុងភ្នំពេញស្ទះហើយភ្លៀងបានឡងទឹកអត់មានហូរទៅណាហើយដល់ទៅតាមខេត្តអីផ្សេងវាអត់មានបន្លាយអត់មានអីគ្រប់គ្រាន់បងប្អូនដោយវាត្រូវជាលិចសពបែបយ៉ាងហ្នឹងអាលឹងវាចោទថាបើមកវាអត់មានព្រៃអញ្ចឹងបានទឹកលិចឥឡូវវាចាប់ដាក់ជីកព្រៃដើម្បីស្តុកទុកទឹកដើម្បីឲ្យបងប្អូនធ្វើស្រែវាទាញចំណេញយ៉ាងណាហ្នឹងបងប្អូនប៉ុន្តែយើងសួរថាប្រទេសខ្មែរតាំងបណ្ដាមគេធ្វើស្រែតាំងពីចំណត់អង្គរវត្តមកគេអត់មានប្រេជីផងមិនគេធ្វើស្រែខ្លាយទៅជាមហាអំណាចមួយបងប្អូនយើងមើលសម័យបណ្ដាប្រេជីសម័យបុរាណបងប្អូននៅបារាយបងប្អូនឃើញបារាយទឹកខ្លាហ្នឹងគេប្រេជីតែជាអាងស្តុកទឹកមួយរបស់ស្ដេចទីចំណត់មុនដើម្បីធ្វើស្រែហ្នឹងចាំទីក្រុងសៀមរាបហ្នឹងពីដើមដលេគឺការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេរកឃើញខ្មែរយើងទីក្រុងចំនួនហ្នឹងធំជាងគេមានប្រជាជនរស់នៅម្លៀនអ្នកណាតែពេលដែលគេស្រាវជ្រាវឃើញទីក្រុងបរាសៀមរាបគឺជាទីក្រុងមួយដ៏ធំជាងគេទូទាំងប្រពន្ធលោកនេះគ្មានទីក្រុងណាធំតាំងពីចំនួនប្រពន្ធឆ្នាំមុននេះលោតដល់ឥឡូវខ្លាយទៅជាកន្លែងមួយដែលទូជាងគេយើងសោកស្ដាយមែនទែនហើយតាំងពីដើមមកប្រវត្តិសាស្ត្រខ្មែរយើងដឹងហើយស្ដេចចំណត់នោះគេមិនទាន់មានអាគ្រឹះចាក់ផងគេជីកព្រៃជីកបានដូចគ្នាគេមានកំពង់ផែគេតាំងពីចិត្តដើមមករុស្ស៊ីជាមួយចិនរុស្ស៊ីជាមួយប្រទេសឥណ្ឌាដើមយើងមានកំពង់ផែគេហៅកំពង់ផែនៅព្រៃនគរកំពង់ផែនៅស្អីបកែវអញ្ចឹងបងប្អូននៅទឹកដីកម្ពុជាក្រោមយើងខ្មែរបុយត្រូវហើយខ្ញុំយល់ហើយរឿងនេះខ្ញុំយកកំបាននិយាយមុនហ្នឹងហើយថាហ៊ុនសែនគេគ្រប់គ្រងប្រទេសហើយអញ្ចឹងមកបងប្អូននៅស្រុកខ្មែរគឺហាលខោហាលអីគឺប្រយ័ត្នហើយយ៉ាងគេគិតលុយបាទព្រោះគេគ្រប់គ្រងប្រទេសបានហើយបាទសូហ្វីកាយក្រោកកាប្រេតានឹងជាទូរទីមេដឹកនាំជួនបាទគ្រីស្នាកងត្រឹមត្រូវហើយបាទទ្រីភាពគឺគ្រប់ត្រូលហ៊ុនសែនបាទប្រាថ្នាទេពគាត់ថាកាលនោះឡង់ដុងមានមនុស្ស300,000នាក់បាទត្រឹមត្រូវហើយបងកាលពីសម័យបុរាណយើងហ៊ានអួតសើចឹងមែនណាប៉ុន្តែដោយសារតែយើងបែកអង្គរមកបានទីយើងខ្សោយរហូតបាទស្ដេចចំនួនមុនយើងអត់ដឹងថាមិនបាត់ខ្លួនបាទទៅបាទ
ហ្នឹងដល់លេងមានតែថែមទៀតហ្នឹងរឿងបញ្ហាមុនໃດបងបាទដឹកនាំរហូតដល់លេខចង់ដឹកនាំហ្នឹងបាទបងថ្ងៃហ្នឹង5នាទីទៀត1ម៉ោងកន្លះខ្ញុំប្រហែលជាចេញទៅមុនបងសុខទៅបងទៅបន្តហ្នឹងអត់អីទេយើងប៉ុណ្្នឹងក៏ល្អដែរ1ម៉ោងកន្លះហើយយើងក៏និយាយអស់នៅសាច់រឿងអីធំធំល្អហើយហើយមានមុនហ្នឹងមានម្នាក់ចង់ឲ្យយើងនិយាយពីរឿងបញ្ហាស្អីជប៉ុនដូរលុយខ្មោចលុយសែននេះមិញអានឹងជារឿងហ្នឹងយើងអាចថាទូចតាចបងប្អូនជារឿងបន្លំអ្នកធ្វើការបន្លំនឹងមលានហោះហ្នឹងអឺចំបានលុយគេអាហ្នឹងយើងអឺបើជប៉ុនហ្នឹងគេរោខុសរោត្រូវអាម្ចាស់ដែលអាប់លុយគេហ្នឹងត្រូវគេដកចេញត្រូវអស់ការងារអាហ្នឹងបើយើងនិយាយពីប្រទេសដែលប្រជាធិបតេយ្យប្រកបដោយសហរដ្ឋអាមេរិកគេទៅអាប់លុយខុសពីគេហ្នឹងគេកាមេរ៉ាសវត្ថិភាពគេនៅពេញហ្នឹងគេថតជាប់ហ្នឹងយើងអស់ការងារលើហើយតើហីបងអឺអញ្ចឹងហើយបានថាដល់ពេលហើយមានគេចេញមកការពារគេចេញមកការពារថាអាហ្នឹងគាត់ទៅជាករណីអឺអឺសេគីមន្ត្រីអមនុស្សខលខូចពាក់សំលៀកបំពាក់ជាមន្ត្រីវិជ្ជាការគេថាជនខលខូចពាក់សំលៀកអឺឯកសន្តានជាមន្ត្រីវិជ្ជាការហើយខ្ញុំក៏សួរចុះមានជនខលខូចពាក់ឯកសន្តានជានាយករដ្ឋមន្ត្រីទេច្បាស់ហ្មងថ្ងៃហ្នឹងបាទអឺជនកលខូចជនអន្តពាលពាក់កៅជានាយករដ្ឋមន្ត្រីហ្នឹងគឺពេញហ្មងអញ្ចឹងអាពេលខ្លះបន្ទោសអាតូចតូចហ្នឹងដូចនិយាយឡាំដូចគាត់ថាអញ្ចឹងណាបងបាទធំហ្នឹងបើមិនដូរអា2នាក់ហ្នឹងចេញទេទួតអ្នកណាមកក៏នៅតែមកកើតដែរបងបាទត្រឹមត្រូវហើយហ្នឹងក៏សុំជៀនដឹងច្បាស់ហ៎សង្ស័យពេកគាត់នៅនឹងដែរនៅបើប្រធានទេបើជ្រាបលាបាទយើងក៏យកជ្រៅហើយខ្ញុំដលេចប់ទៅយើងក៏យើងមកចប់កັບផ្សាយតែប៉ុណ្្នឹងចេះបាទខ្ញុំអានខមមិនបងប្អូនមកស្ទុះចេះមុននឹងយើងបិទកັບផ្សាយណាយើងមានមកមកសាកថាពាក្យថារីចម្រើនជំហានទី1គឺបណ្ដោះគំនិតដល់ចំណេះដល់យុវជនគ្រប់ប្រភេទដូចប្រទេសគេទឹកត្រូវអលីសាលូណារ៉ាពេលខ្មែរមានអ្នកដឹកនាំថ្មីចេះស្រឡាញ់ជាតិពួកប្រុសណាដែលគ្រប់គ្រងអាមេគុកហ៊ុនសែនចាប់ពួកវាគ្រូអូអូបែបបែបបងលីសាចង់និយាយថាចេះអឺពួកហ្នឹងវាអញ្ចឹងលឿនជាងបងឯងទៀតខ្ញុំប្រាប់ទៅពួកហ្នឹងពួកហ្នឹងគាត់តែឃើញតែហ៊ុនសែនមើលទៅតែអង្គីអង្គើមើលទៅត្រូវរ៉ាហ្មងអស់អំណាចហើយពួកហ្នឹងកលាស់លឿនជាងបងឯងទៀតរត់មកសរសើររត់មកចុះចូលរត់មកចេញជេរហ៊ុនសែនចេញហ៊ុនសែនមុនយើងទៀតបាទចេញមកជេរហ៊ុនសែនមុនយើងទៀតលឿនជាងបងឯងទៀតបាទជាការពិតជាការពិតដល់ឥឡូវហ្នឹងគេហៅថាពួកអកដាលហ្នឹងបងប្អូនពួកអាប្រភេទហ្នឹងខ្ញុំហៅថាពួកអាប្រភេទនេះពួកហ្នឹងវាប្រភេទកាន់ណាខ្លាំងវាឈោខាងហ្នឹងឯងបាទនៅពេលណាដែលយើងខ្សោយវាបង្អាប់យើងអូអ្នកជាថាតៃចេះធ្វើការអង្កើធ្វើអីចេះគ្មានភាពដឹកនាំប៉ុន្តែយើងមើលការដែលដឹកនាំរបស់ហ៊ុនសែនហ្នឹងតើវាຕົកអាកាសដល់ទេវា
វាយកល្បែងប្រជាធិបតេយ្យនឹងមកលេងជាមួយយើងអត់ទេបងប្អូនគឺវាគម្រាមកំហែងវាធ្វើបាបយើងរហូតវាអត់មានគិតពីរឿងប្រជាធិបតេយ្យទេហើយយើងទៅយើងជាមនុស្សដែលសុចរិតជាមនុស្សដែលយកច្បាប់ជាធំយើងធ្វើអ្វីៗដែលតាមរដ្ឋធម្មនុញ្ញតាមច្បាប់ទាំងអស់ហើយយើងទៅធ្វើការជាមួយពួកអកលិកកលិចមិនកើតបងប្អូនអញ្ចឹងមកថាពួកអាកលិចកលិចពួកអាបោកប្រាស់ពួកអាថោកទាបមកហ្នឹងតោះយើងមានអំណាចដូចគ្នាបានយើងធ្វើការជាមួយវាកើតបើយើងសង្ឃឹមថាឲ្យវាលើកលែងឲ្យវាគោរពរដ្ឋធម្មនុញ្ញឲ្យវាគោរពក្នុងនាមជាខ្មែរដូចគ្នាចេះស្រឡាញ់គ្នាវាអត់ខ្វល់វាអត់គិតចឹងទេបងប្អូនពួកអានេះវាខ្លាចវាខ្លាចដល់ពេលអ្នកប្រជាធិបតេយ្យដឹកនាំទៅពួកវាវាវាតែសុខយូនអស់បងប្អូនប៉ុន្តែខ្ញុំចង់និយាយថាក្នុងនាមយើងជាខ្មែរដូចគ្នាយើងមិនចង់ឲ្យមានរឿងនឹងការសោកសឹកគ្នាទៅវិញទៅមកទៀតទេបងប្អូនពីរស់ខ្មែរយើង3ចំនួនណាដលីអារឿងសោកសឹកគ្នា3ចំនួនណាយើងស្លាប់អស់ច្រើនណាប៉ុន្តែថ្ងៃក្រោយទៅបើសិនជាអ្នកប្រជាធិបតេយ្យដឹកនាំគឺអត់មានយកនយោបាយសោកសឹកមកវិញទេបងប្អូនយកមកប្រើទេដាច់ខាត់អត់មានប្រើនយោបាយសោកសឹកពីមុនណៃធ្វើចេះឥឡូវឯងធ្វើចឹងដែរវិញឯងគិតយ៉ាងម៉េចអត់ទេយើងគឺត្រូវយកច្បាប់ប្រជាធិបតេយ្យទៅធ្វើអារឿងពីមុនយើងបំភ្លេចចោលយើងសងជំងឺចិត្តទៅដល់ប្រជាពលរដ្ឋណាដែលខាតបាត់បង់ក្នុងសម័យដឹកនាំរបស់ផ្ដាច់ការហ៊ុនសែនហ្នឹងយើងសងជំងឺចិត្តគាត់អស់គំនុំនឹងគ្នាហើយយើងនឹងរួបរមគ្នាដឹកនាំបន្តទៀតដើម្បីពួកអនឹងប្រែកលាស់ទៅឲ្យវានៅឈរជាមួយគ្នាអ្នកប្រជាធិបតេយ្យទាំងអស់គ្នាអាហ្នឹងបានប្រទេសជាងរីចប្រើអានេះជាកំណត់របស់ខ្ញុំអ្វីដែលខ្ញុំមើលឃើញយើងត្រូវតែធ្វើអញ្ចឹងបាទយកអមេរិកាសងសឹងការពុតណាបងបងវិសាចំណុចច្បាយលើកឡើងមកហ្នឹងគឺជាគោលគំនិតរបស់អ្នកវិទ្យាសាស្ត្រតៃយើងលោកធានសំរងស៊ីហ្នឹងគឺគំនិតគាត់ចង់បានអញ្ចឹងឯងគឺគាត់ក៏បានព្រមរៀបចំស្រួលឲ្យហ៊ុនសែនហ្នឹងចោះចែងអំណាចដោយសន្តិវិធីអីទាំងអស់ប៉ុន្តែហ៊ុនសែនហ្នឹងវាអត់មានភាពស្មោះត្រង់បាទជាមនុស្សអត់មានសេចក្តីស្មោះត្រង់ចង់បំផ្លាញនៅពេលដែលយើងព្រមចង់ឲ្យគាត់រៀបចំចេញពីអំណាចអីតាមសន្តិវិធីឲ្យគាត់យកអាទ្រព្យសម្បត្តិដែលមាននឹងយកទៅរស់ដោយតាមគ្រួសារគាត់ប៉ុន្តែអត់ទេប៉ុន្តែគាត់តែចង់មានអាគំនិតខ្មៅខ្វក់ចង់តែបំផ្លាញគេរហូតដល់បន្តធ្វើទង្វើបាបកម្មកាន់តែខ្លាំងមកលើអ្នកវិជាធិបតីបង្កការឈឺចាប់ដល់គេគ្រប់គ្នាហើយទីបំផុតនោះគឺបណ្ដោយឲ្យស្លាប់លោកបណ្ឌិតកែមលៃទៀតបាទអញ្ចឹងគឺថាបណ្ណាមែនអ្នកវិជាធិបតីមែនលោកប្រធានសំរងស៊ីក៏មិនបានរៀបចំទុកដំណោះស្រាយសម្រាប់អ្នកនយោបាយទេមែនទេបាទគាត់បានត្រៀមធ្វើទាំងអស់សម្រាប់លោកប្រធានសំរងស៊ីគឺអត់មានអ្វីជាផលប្រយោជន៍ផ្ទាល់ខ្លួនគឺអត់ទេក៏អត់មានទេបាទគឺគាត់អ្វីដែលគាត់ធ្វើទាំងអស់គឺគាត់សង្កល់ផលប្រយោជន៍ជាតិជាធំទាំងអស់អ្នកខ្លះបន្ទោសគាត់ថារឿងអីអាណាចរចាចូលសភាចូលអីទោះថាតើអ្វីដែលគាត់ធ្វើហ្នឹងណាតើសួរថាតើគាត់តម្កល់ផលប្រយោជន៍អ្នកណាជាធំតើគាត់ធ្វើហ្នឹងដើម្បីតម្កល់ផលប្រយោជន៍ខ្លួនគាត់ឬមួយក៏ដើម្បីក៏រក្សាផលប្រយោជន៍ជាតិដើម្បីរកដំណោះស្រាយជាតិបាទយើងមើលពីចេតនាអ្វីដែលគាត់ធ្វើហ្នឹងបាទអ្នកដែលមិនដឹងហ្នឹងអ្នកដែលថាចេតថាចេតបន្ទោសគាត់ហ្នឹងបាទតាមពិតទៅគឺអត់យល់ថាតើការលះបង់គោលដៅធំសំខាន់របស់សំនឹងស៊ីគឺវិជាបរដ្ឋខ្មែរប្រទេសខ្មែរបាទប៉ុណ្ណឹងបាទបាទនឹងហើយជាការពិតបងប្អូនយើងអ្វីៗយើងចង់បានឲ្យតែប្រទេសយើងចេះរួមរងគ្នាខ្មែរយើងចេះស្រឡាញ់រាប់អានគ្នាឥឡូវខ្មែរយើងមើលមុខគ្នាអត់ចំទេមកជាផ្សេងអារឿងនយោបាយរឿងគណៈបកហ្នឹងមើលមុខគ្នាអត់ចំទេយើងមើលមកសហរដ្ឋអាមេរិកគេ
ធ្វើនយោបាយដោយយើងប្រជាធិបតេយ្យដែរគ្មានពីរបកដែរប៉ុន្តែប្រជាជនគេដែរឆ្លុះគ្នាគេឆ្លុះគ្នាតែពួកនយោបាយពួកធ្វើការបកនេះបកនោះគេឆ្លុះគ្នាតែក្នុងរដ្ឋសភាហ្នឹងទៅហើយរឿងប្រជាជនណាគ្រប់គ្រងខាងណាគ្រប់គ្រងទៅវាអត់បញ្ហាទេពីព្រោះអាហ្នឹងយើងគោរពនយោបាយប្រជាធិបតេយ្យទាំងពីរខ្ញុំមានមិត្តភក្តិម្នាក់ចេះនិយាយថាអូសិទ្ធិរបស់គេគ្រប់គ្រងខាងណាគ្រប់គ្រងទៅបងប្អូនយើងមិនអាចនិយាយយកប្រទេសកម្ពុជាពួកអាផ្ដាច់ការពួកអាចោហ្នឹងមកនិយាយថាសិទ្ធិគេទៅគ្រប់គ្រងណាបានទេពីពីពួកអាហ្នឹងវាមិនប្រជាធិបតេយ្យសហរដ្ឋអាមេរិកទោះបីគេហៅថាបកប្រជាធិបតេយ្យទាំងបកសាធារណរដ្ឋទោះបីបកទាំងពីរហ្នឹងវាប្រឆាំងគ្នាមែនប៉ុន្តែបកទាំងពីរហ្នឹងគឺប្រជាធិបតេយ្យទាំងពីរបងប្អូនត្រូវច្រឡំអា Republic ហ្នឹងក៏សាធារណរដ្ឋហ្នឹងក៏គេប្រជាធិបតេយ្យដែរបាទយើងត្រូវយកខាងឡៃហ្នឹងបាទគេថាដាក់ឈ្មោះសាធារណរដ្ឋទេបាទហើយអ្វីដែលសំខាន់ហ្នឹងគឺពីរបកហ្នឹងគេប្រកួតប្រជែងគ្នាហើយអ្នកដែលរិះគន់អ្នកដែលមានមតិអីប្រឆាំងម្ខាងម្ខាងហ្នឹងទោះបីជាពេលហ្នឹងបកប្រជាធិបតេយ្យកាន់អំណាចឬក៏ពេលហ្នឹងបកសាធារណរដ្ឋកាន់អំណាចគឺអត់មានអ្នកដែលរិះគន់ណាម្នាក់ត្រូវបានគេយកទៅកាត់ទោសយកទៅចោទប្រកាន់អីទេបាទអត់មានទេបាទកុំឲ្យតែពាក់ព័ន្ធទៅនឹងសារគម្រាមហិង្សាផ្សេងៗអាហ្នឹងវាច្បាប់គេមានប៉ុន្តែចង់និយាយថាគឺអតុល្យភាពអំណាចរបស់គេហ្នឹងគឺច្បាស់គឺអត់មានអ្នកណារងគ្រោះពីការបញ្ចេញមតិនេះបាទជាពិសេសរឿងនយោបាយនឹងម្ដងបាទបាទហ្នឹងហើយដល់ពេលតាមត្រូវហើយការពុតនយោបាយស្រុកគេគេបើកសេរីឲ្យនិយាយបងប្អូនគេបើកសេរីនិយាយអត់មានទោសទេរឿងនយោបាយអាចយើងនិយាយចង់ចាក់ផាចង់ប្រមាថមិនក៏គ្មានទោសដែរចង់មើលងាយថាបាក់ឲ្យដឹកនាំកើតដោយអាចចូលបៃដុននឹងដូនតាត្រមនឹងចូលបៃដុនថាដូនតាត្រមនឹងវាកុហកបោកប្រាស់វាដឹកនាំប្រទេសមកកើតទេវាវារើសអើងពុយសាយសពបែបយ៉ាងអានរឿងនឹងមានទោសខុសអីបងប្អូនមានខុសណាអានឹងមកគេហៅថាបច្ចេកញរឿងនយោបាយហើយដូណាត្រមខ្ញុំជឿថាដូណាត្រមនិយាយខុសកន្លែងនេះគេយកទៅវាយប្រហារពេញទាំង TikTok បងប្អូនមកពីដូណាត្រមនិយាយពី Black Job ដល់នេះគេថាពួក Mexico ចូលមកដណ្ដើមការងារពួក Black Job អស់ពួកខ្មៅខឹងមែនទេដូណាត្រមនិយាយកន្លែងនោះមួយអត់ត្រូវហ្មងបងប្អូនតានឹងគេកំពុងតែចោតអារឿងអញ្ចឹងហើយគាត់ខ្ញុំជឿថាគាត់និយាយកន្លែងហ្នឹងគឺខូចខ្លាំងមែនទេនយោបាយដូណាល់ត្រាំបាទកន្លែងហ្នឹងយើងប៉ុន្តែចំពោះអាមេរិកគេនិយាយអញ្ចឹងមិនមែនជាការពុះសាណាគេនិយាយអញ្ចឹងពួកឯងនិយាយអញ្ចឹងថាបន្ទុះតត្រាំខ្ញុំហ៎ចុះតចូលអង្ការជំនន់ campaign ហ្នឹងគាត់ថាម៉េចឯងគាត់ថាបើអ្នកឯងមិនបោះឆ្នោតឲ្យខ្ញុំទេអ្នកឯងមិនមែនជាជនជាតិស្បែកខ្មៅទេឥឡូវគាត់និយាយចឹងដែរឥឡូវមកចិត្តមកឥឡូវពីរអ្នកហ្នឹងវាឆៃមើលសួរលពូដែរអាហ្នឹងយើងបើបកស្រាយចំទៅគឺជូបៃដិនគាត់មិនប្រកាន់ពូជសាសគាត់គ្រប់គ្រងពួកស្បែកខ្មៅបាទពួកអាមេរិកស្បែកខ្មៅប៉ុន្តែដែលឡាជូដូណាល់ត្រាំគាត់និយាយអាពាក្យគេចេះតែគាត់ទៅបងតត្រាំនឹងពួកម៉ាក់គាត់អីម៉ៃថៃសិននេះនឹងសិតចម្រឹងតែគាត់ធ្លាប់ជួយសិមិត្តភក្តិគាត់នឹងហើយប៉ុន្តែពេលគាត់និយាយមួយម៉ាត់ថាចប់ទៅគេផ្អើលវិញគេមិនសូវចោតប្រកាន់គាត់រឿងរើសអើងពូជសាសន៍ឯងការពីគាត់មិនទាន់ឈរឈ្មោះជាប្រធាននៃតបដីដល់ទៅពេលគេគាត់ឈរឈ្មោះជាប្រធាននៃតបដីគឺថាចាំកំហុសអញ្ចឹងធម្មតាអាមេដឹកនាំតបគេគឺអញ្ចឹងអាហ្នឹងយើងមិនបន្ទោសអ្នកណាទេធម្មតាតែយើងតែប្រគល់ប្រជែងគេរកចំណុចតែយើងដែលគេវាយបានចាក់បានគេចាយហើយដូចបងឯងថាអញ្ចឹងអារឿងគាត់តែនិយាយរឿង
ពួកមជ្ឈកោតដើមការងារពួកស្បែកខ្មៅប៉ុន្តែតិចតាតជោការអាណត្តិមុនហ្នឹងគាត់ឃោសនាគាត់ថាបើឯងមិនបោះឆ្នោតឯងគាត់ឯងមិនឯងមិនជន់ចិត្តស្បែកខ្មៅអីហើយមកជិះបងប្អូនខ្ញុំឃើញថាពួកបងមិនស្អាតអាមួយម៉ាត់ហ្នឹងអត់មានអ្នកណាចោតតជោទេណាហ្នឹងអត់ចោតទេកន្លែងហ្នឹងវាញ៉េឡូញ៉េឡូគឺខ្ញុំខាងខ្ញុំខាងដេម៉ូក្រាតខ្ញុំការពារការពារតជោតត្រាំតត្រាំសាច់កម្មវិញខ្ញុំអណិតតត្រាំខ្ញុំនេះនិយាយទៅហើយបងប្អូនក៏ប៉ុណ្ណឹងក្រុមខ្ញុំខ្ញុំឃើញពួកស្បែកខ្មៅមកខឹងដូណាត្រាំប្រុសនេះគេសួរថាចប់ឡែកចប់ឯងចប់វាយចប់មិនវាយចប់ស្អីកាងារពួកអសធ្វើស្អីឥឡូវកាមើលថាមើលថាពួក Mexican ដែល immigration មកដល់កាងារពួកស្បែកខ្មៅអស់ចុះពួកស្បែកសរកាងារធ្វើស្អីបាទអាហ្នឹងទៅហៅតែត្រាំបកស្រាយខ្ញុំមិនដឹងទេសង្គមថ្ងៃមួយក៏ថាព្រោះកងទ័ពជារបស់ជាតិមិនមែនជារបស់បកដោយស្រុកខ្មែរទេជាការពិតហ្នឹងសង្គមថ្ងៃមួយកងទ័ពគេគឺអភិក្រិតបងប្អូនកងទ័ពគេនៅអាមេរិកនេះគឺពិតបងប្អូនអាមេរិកនេះគឺមានអាគេហៅឧត្តមសេនីយ៍4នាក់ហ្នឹងណាបើសិនជាឧត្តមសេនីយ៍4នាក់ហ្នឹងគឺមិនគ្រប់ត្រូល President ទេដើម្បីធ្វើសង្គ្រាមទេគឺមិនអាចធ្វើសង្គ្រាមបានទេពីព្រោះឧត្តមសេនីយ៍ទាំង4ហ្នឹងគឺឧត្តមសេនីយ៍ខាងជើងគោកជើងអាកាសជើងទឹកហើយនឹងឧត្តមសេនីយ៍ខាងអាមេរិកហ្នឹងអានឹង4នាក់ហ្នឹងគឺខ្លាំងមែនទែនបាទបើសិនត្រា4នាក់ហ្នឹងមិនបញ្ចេញតបទេមិនមែន President នឹងអាចបញ្ចេញតបមកបានដែរបាទមិនដូចស្រុកខ្មែរយើងមិននិយាយទេបងប្អូនស្រុកខ្មែរមិននិយាយទេពីព្រោះវាអត់មានក្រាប្រព័ន្ធដឹកនាំស្រុកខ្មែរវាប្រព័ន្ធដឹកនាំតាមនេតិមត់បាទដោយគេប្រតិកម្មគេវាយប្រហារគេចោតរាប់សិបឆ្នាំហើយស្រុកខ្មែរវាគ្មានអាមេតបណាឯករាជ្យទេឲ្យតែហ៊ុនសែននិយាយនោះវាធ្វើតាមទាំងអស់ហ្នឹងបាទប្រទេសគេគឺប្រធានាធិបតីអត់មានទាហានគេក្អាងអីជាមួយមេតបទាំង4ហ្នឹងទេតទៅរដ្ឋសភាព្រឹទ្ធសភាគេប្រជុំគ្នាឲ្យសម្រេចការឲ្យចេញជាលទ្ធផលចេញជាបញ្ជាឲ្យបានមេតបនឹងចាប់ផ្ដើមបញ្ចេញតបមកបងប្អូនបាទអានឹងជាការពិតខ្ញុំចាំបានតាលីដូចជាប្រមាណឆ្នាំមុនខ្ញុំមិនដឹងច្បាស់ប៉ុន្តែពេលដើមឡើយPresident សហរដ្ឋអាមេរិកគឺមានអំណាចមួយអាចប្រកាសសង្គ្រាមបានណាដោយការពីចំនួនជួយបុះចឹងជួយបុះប្រកាសសង្គ្រាមគេវាយណាប្រសិទ្ធភាពមិនយល់ព្រមក៏ដោយជួយបុះត្រូវប្រកាសវាយប៉ុន្តែបន្ទាប់ពីនោះមកខ្ញុំដូចឃើញថាគេកែច្បាប់នៅកន្លែងហ្នឹងថា President មិនអាចប្រកាសសង្គ្រាមបានទៀតទេតើមានការយល់ព្រមពីមេតប9ពីមានការប្រជុំរដ្ឋសភាព្រឹទ្ធសភានឹងមិនអាចធ្វើសង្គ្រាមបានបាទអញ្ចឹងបានថាឥឡូវគេកាត់ប្រថុយអំណាចរបស់ President មិនអាចវាយបានទៀតទេបាទពីព្រោះក៏ជាចំណុចល្អដែរដើម្បីទប់ស្កាត់កុំឲ្យដូចថាវាចេះតែបើសិនជាមានមនុស្សដែលអាពួកអាការប្រកាសសង្គ្រាមនេះវាជារឿងសំខាន់វាពាក់ព័ន្ធទៅនឹងជីវិតមនុស្សចឹងបើសិនជាគេយ៉ាខ្ញុំថាអ្វីរឿងសុកគេបងច្បាប់សុកគេឃើញគេកែចេញមកគេលម្អអញ្ចឹងគេកែលម្អអញ្ចឹងមិនមែនដូចច្បាប់អា
គេច្បាប់អាស័យ5កែមកគឺដើម្បីតម្រូវតការពីអំណាចវាកែមកអីណាតរោរឿងអង្គការសង្គមស៊ីវិលរដ្ឋបតឹងអង្គការសង្គមស៊ីវិលកែមកកែមកគណៈបកនយោបាយអីណាកំណត់ឲ្យមានសញ្ជាតិ6អីណាបើមានសញ្ជាតិទេមានសញ្ជាតិ2ហ្នឹងមិនអាចកាន់តំណែងអីនៅក្នុងរដ្ឋាភិបាលអីមើលវាតកែវាកែឡើងវាធ្វើអាច្បាប់អញ្ចឹងអាច្បាប់ចង្រៃវាអត់មានចំណេញអញ្ចឹងវាអញ្ចឹងមិនថាបើតើនិយាយទៅខ្ញុំថ្ងៃហ្នឹងលងតែទៅទៀតហើយបងវិជ្ជការពិតចឹងហើយដែលមកពីយើងមើលឃើញនៅទង្វើអាក្រក់របស់មេដឹកនាំស្រុកខ្មែរហ្នឹងវាច្រើនពេកច្រើនពេកយើងសឹងថាស្ទើរតែមិនអាចលើកលែងបានណាបាទប្រទេសមានច្បាប់មានប្រព័ន្ធដឹកនាំត្រឹមត្រូវប៉ុន្តែវាអត់ប្រើទេកែច្បាប់របស់ពួកវានឹងវាកែច្បាប់តម្រូវថាធ្វើបាបតែអ្នកប្រឆាំងហ្នឹងហើយអាគ្រាវានឹងឲ្យតែហ៊ុនសែនអរសៃហាហ្នឹងនឹកឃើញកែច្បាប់ស្អែកឡើងចេញចុះហត្ថលេខាស្ដេចវៃត្រាពើចេញភ្លាមស្អែកហ្នឹងគាត់យូរទេវាមិនដាច់ច្បាប់ម៉ែអាណារដ្ឋធម្មនុញ្ញកែតែមួយយប់ចេញហ្នឹងបងប្អូនបងឯងនិយាយច្បាប់ម៉ែណាច្បាប់ម៉ែវាអូខេបងប្អូនស្រុកគេតរំចេញច្បាប់មួយមួយគឺមានការពិភាក្សាគ្នាច្រើនណាស់ដោយរឺខ្ញុំនិយាយច្បាប់ដែលទុកស្កាត់មកឲ្យ The President អាចប្រកាសស្គ្រីមបានទៀតហ្នឹងគឺអារឿងហ្នឹងវាល្អមួយយ៉ាងអ្នកមើលថាចំពោះបកសាធារណរដ្ឋបងប្អូនគឺគេអត់ពេញចិត្តនឹងកែច្បាប់ហ្នឹងទេពីព្រោះសាធារណបងប្អូនមិនចាំនេះបកសាធារណរដ្ឋអូយបងវិស័យអេតិកក៏ទៅនឹងបកសាធារណរដ្ឋគេមិនពេញចិត្តបើគេមិនពេញចិត្តមិនមែនកែបានទេច្បាប់ហ្នឹងតើវាទាំងពីរគណៈបកចូលរួមប៉ុន្តែសម្លេងនៅក្នុងរដ្ឋសភាខាងដេមូក្រាតច្រើនជាងហ្នឹងទេច្រើនជាងក៏ដោយក៏មិនអាចគ្រប់ចំនួនដើម្បីធ្វើការកែប្រែច្បាប់មួយដែរបងនៅស្រុកនេះខោទៅវាអត់មានខុសគ្នាដាច់ទេខុសគ្នាបណ្ដឹងគ្នាទេទោះអញ្ចឹងចង់ធ្វើច្បាប់មួយចង់ធ្វើបៀលមួយតតែពីគណៈបកហ្នឹងត្រូវស្របគ្នាវាមានអ្នកខ្លះយ៉ាងហោចណាស់ក៏មានមនុស្សមួយចំនួនតូចនៅក្នុងគណៈបកប្រឆាំងហ្នឹងគ្រប់គ្រងដែរបានអាចចេញបានបើមិនអញ្ចឹងទេចេញបានទេបងវាជាការកំចោតតែ Republican អាក្រក់ពេកមិនចោតអាក្រក់ទេបងប្អូនគាត់ថា Republican ឲ្យបងប្អូនចាំទៀតប្រទេសអាមេរិកសង្គ្រាមម្ដងគឺពួក Republic ហ្នឹងឲ្យតែ Republic ដឹកនាំគឺសង្គ្រាមគឺវាយបងប្អូនចាំហ៎តែលេមិនចាំហ៎ក៏អត់បរិភពលិកដឹកនាំប្រទេសគឺសង្គ្រាមគឺចាំខ្ញុំចាំមើលការតត្រាំដឹកនាំអត់មានសង្គ្រាមណាមានតចូលឡើងមកសង្គ្រាមហេតត្រាំដឹកនាំហ្នឹងមកសង្គ្រាមជាមួយរុស្ស៊ីហ្នឹងមានណាមានសង្គ្រាមមកពីណាសង្គ្រាមការទូតសង្គ្រាមការទូតចឹងគេមិនហៅសង្គ្រាមអើយតើឥឡូវមិនបាច់ប្រកែកគ្នាទេអាមេរិកអត់មានសន្តិភាពទេមានសក់ខ្មែរទេតែបើថាយើងប្រកែកគ្នាណាអាមេរិកមានសន្តិភាពណាយើងដើរតាមផ្លូវបងប្អូនទាំងអស់គ្នាអ្នកនៅក្នុងមានអ្នកនៅអាមេរិកច្រើនបងប្អូនប្រាប់ខ្ញុំមើលថាផ្លូវណាដែលមានពាក្យថាអបមិនថាតាមផ្លូវមានពាក្យសន្តិភាពទេសួរលពូដាំងខាវមើលបើយើងចូល store ហើយយើងជួបគេយើងនិយាយថាអរគុណសន្តិភាពគេថាយើងមិនស្គាល់តែពីទាំងថាអរគុណ peace thank you peace គេថាយើងមិនស្គាល់មានតែស្រុកខ្មែរទេបងប្អូនខ្ញុំចាំបានតលីនិយាយរឿងមួយយើងរីកប្លែកទីចុងមកខ្ញុំឃើញស្អីពួកសិល្បៈដែលគេមកលេងនៅថៃហ្មងឬក៏សិល្បៈអ្នកកសែតថៃមកសភាដល់ពេលវានិយាយជាភាសាអង់គ្លេសទៅ Thank you peace គេថាមកពីប្រទេសគេមានសន្តិភាពអញ្ចឹងគេតែងឈូកពីឆ្នាំមកគេមានសិល្បៈនឹងដឹកនាំអញ្ចឹង
ថាអ្នកកសែតថៃក្នុងគ្នាមើលមុខគ្នាមានហេតុសោចបាទណាអាលីសាលូណាក៏ដាក់សំណួរហើយតាលេ Do you know why old man fought more than old woman? ទេទួអញ្ចឹងខ្ញុំអត់តន់ដល់អាយុអត់ដល់វ័យអញ្ចឹងផងខ្ញុំមិនដឹងតើមានបបិសាខ្លួនឯងឥឡូវតើទោះពូដាំងខៅពូដាំងខៅសួរពូដាំងខៅមួយហើយសួរយាយម៉ាក់បន្សាក់មួយបាទយាយម៉ាក់បន្សាក់គាត់អត់ចេះអានអង់គ្លេសគាត់អត់យល់ទេបាទតើលីអានឲ្យស្ដាប់ចុះបងឯងអានឲ្យស្ដាប់ទៅចាំបាច់ខ្ញុំគេមកចេះមកប្រែបារាំងបងនិយាយមួយគាត់អត់ដឹងនិយាយបារាំងនិយាយខ្មែរខ្ញុំនិយាយបារាំង It's a joke, I know it's a joke. ត្រូវហើយអាលីសាលូណាមកពី old man work harder than old woman. នេះ no. ត្រូវហើយ old man work harder.ទៅសេជាបារាំងខ្ញុំចង់ copy paste ឲ្យប៉ុន្តែខ្ញុំ copy របស់បានតែ copy បានទេ copy គេបង copy ភាសារបស់អានេះសា translate to french non ខ្ញុំចេះប៉ុណ្ណឹងបាច់ទេបងបាច់ទេ it's okay អឺទៅយកចឹងវិញផលផលណាទៅឆ្លោយយើងអត់ត្រូវទេបើខ្ញុំចូលហើយបាត់ត្រាំបានត្រាំបងទាំងពីរពីណាចូលពីណាត្រាំអើយនីរាក៏សួរនីរាក៏សួរថានៅណាខាងចូលនៅណាខាងត្រាំនៅខាងត្រាំនោះបងនីរាដូចថាត្រាំនៅណានៅផ្លតដែរអត់ទេនឹងគាត់និយាយយ៉ាងម៉េចក៏ថាបើខ្ញុំចូលហើយមែនថាគាត់ហ្នឹងគាត់នៅខាងតាចូលហើយហ្នឹងហើយចូលហើយបានត្រាំអូចង់និយាយថាហ្នឹងគាត់សួរលេងហ្នឹងបងអត់សួរគេគាត់នេរាគាត់គមត្រូចូល Biden គាត់និយាយថាគាត់គមត្រូចូល Biden ហើយសួរយើងទាំងពីរតែណាគាត់ចូលហើយត្រាំណូអាលីសា I think that's the opposite that's the other way around ពូដាក់ខៅចេះតែសេបារាំងផងបាទអឺគាត់ចំនួនបារាំងបងគាត់គាត់ធ្លាប់រៀនបារាំងគាត់ចាស់ចំនួនបារាំងគាត់ពីក្មេងគាត់មកសកលប៉ាខ្ញុំវិញសេអ្នកសេរៀនបារាំងចំនួនហ្នឹងសាលាចូលរៀនសាលានៅរដ្ឋគឺកម្មវិធីគេរៀនបារាំងហ្មងចំនួនពូដាក់ខៅតើចំនួន
សារៈជំនន់សេនុបានរៀនបារាំងចុះគាត់តាំងពីជំនន់សេនុដូចម៉ាក់បាត់ស័កអីហ្នឹងសិរមសិកសេរីគ្នាគាត់អីសិរជំនន់បារាំងអីបងមានម៉ាក់បាត់ស័កប៉ុន្តែស្រុកបារាំងគាត់ចេះបារាំងត្រឹមត្រូវហើយអើប៉ុន្តែចឹងនិយាយគាត់ក៏ចាស់ជំនន់បារាំងដែរបើឯងគាត់ប៉ែតដែរហ្នឹងដល់មកមិនបានខាងនេះជួយជឿជួយចិត្តតត្រាប់ណាស់បាទហ្នឹងហើយបងឲ្យជួយចិត្តតត្រាប់ទៅលាក់អីគេលោកពូខ្ញុំអត់ដឹងលាក់អីគេផងស្កាប្រៃវរៈឆ្នាំ90រៀនបារាំង90វិជ្ជារៀនបារាំងទេផានោមែនបោះឆ្នោតហើយមកជុំរៀនបារាំងមិនបងវិស័យដឹងការប្រៃណាណាគេអត់តែលេខឲ្យមិនចូលមើល profile ខ្ញុំសួរបងឯងដឹងប្រាប់ខ្ញុំផងមិនមែនថាខ្ញុំដឹងទេលាក់ប្រវត្តិអើយពូដឹងថាលាក់ប្រវត្តិគាត់អើយពូលាក់ប្រវត្តិស្អីនៅសងនេះលាក់ប្រវត្តិដែរចាំពូជំនាន់បារាំងចេះបារាំងជំនាន់ពូរៀនភាសាបារាំងចាំបាច់លាក់ដែរបើសិនជាលាក់រឿងពូតាក់តងជាមួយនឹងអីគេជាមួយឆារ៉ាហ្នឹងខ្ញុំជួយលាក់នៅសាភីកាយគាត់ថាបាទប្រអាគេសោយស្រួលណាស់បាទអូតែសូហ្វីខ្ញុំចូលមកហ្នឹងខ្ញុំត្រូវប្រអាប់ចែកសូហ្វីទៅនេះមានខមមិនអីទៀតទេបងអស់ហើយដូចអត់ឃើញមានខមមិនអីទេអូ my ផ្លេចភាសាបារាំងអស់ហើយអូខេហ្នឹងហើយនារាគាត់លាទៅមុនអីយើងលាទាំងអស់គ្នាចុះហ្នឹងហើយបាទបាទហ្នឹងហើយអើចូលយូរហើយអត់ដឹងមិនដឹងបាញ់តាំងពីយូរដែរទុកអឺបងអាស្រ័យចង់ឃើញចេះសូហ្វីឡាយអឺបងអាស្រ័យនឹងពេលចេះសូហ្វីឡាយនឹងគាត់ចង់មើលតារីទេចង់មើលតែបតោងខ្សែកទេអឺនេះនិមិញម៉ាក់បន្សាក់នេះជាភាសាបារាំងអានត្រូវហ្នឹងសភាបើសិតតអ្នកមីងសភាមែនតើគួរឲ្យស្រឡាញ់ណាសិតតអ្នកមីងហើយឫសភាដូចក្រមសិលធម៌ចូលមកលីងដល់ពេលស្មាត់ហ្នឹងហើយយកលីងទៅអីអ្នកណាគេ
នោះសូហ្វីកាយណាចូលមកលីងមិចចូលមកអូចូលមកអញ្ចឹងចូលមកអញ្ចឹងមើលអសរលេខច្បាស់ទៀតមិនឯងមើលចេះតែអញ្ចឹងតែឡង់ឯងនេះណានិយាយចំខ្ញុំចេះទាំងគ្រប់ភាសាតែលេឥឡូវខ្ញុំទៅសិក្សាភាសាលំងឲ្យសូហ្វីម្ដងសូហ្វីកាយណាអ្នកដល់លំងក្នុងបារាំងហ្នឹងពិបាកលោះហើយបាទលោកពូដាំងខៅដាក់សូហ្វីចូលទៅពួកខ្ញុំបាច់ដេកទេពួកខ្ញុំមិនទាន់បានគេងផងគាត់ទុំងើបនេះសូហ្វីចេអានលំងអត់លំងក្នុងបារាំងទៅហើយបាទអ្នកដល់